បាទខ្ញុំបាទហ្នឹងតែប្រធានភូមិបាទភូមិយើងនៅជិតវត្តសមោងដែតនេះហើយថ្ងៃនេះយើងគឺថារៀបចំពិធីចូលឆ្នាំថ្មីបាទឆ្នាំថ្មីហ្នឹងគឺថាប្រភូមិខ្ញុំទាំងអស់មិនថាចាស់មិនថាក្មេងណាមិនថាកំមុំមិនថាកំឡោះបាទគឺត្រូវមកជួបជុំគ្នាបាទជាតែពីអ្នកមានផ្ទៃពោះហើយនឹងសរសៃខ្ចីនេះដែលមិនអាចមកជួបជុំគ្នាបានប៉ិនអាចអង្គុយមើលបានបាទមើលពីលើផ្ទះបានរួចណែខ្ញុំបាទនឹងជាអ្នកចាស់ទុំនឹងបានមកជួបជុំគ្នាប្រជុំគ្នាទៅឯកភាពគ្នាថាប្រមូលអស់កំមុំកំឡោះជាពិសេសអ្នកសិល្បៈកោសិល្បៈការនីដែលនៅភូមិយើងមានប្រមាណហ្នឹងមកជួបជុំគ្នាបាទណែបង្កើតជាកម្មវិធីគេហៅថាអបអរសាទរបុណ្យចូលឆ្នាំថ្មីចឹងហើយបានជាមានដូចជាអាយ៉ៃឆ្លើយឆ្លងបាទដូចជាក្បាច់រាំរបៀបខ្មែររបៀបណែបុរាណយើងបាទអើធម្មតាទេរបាំប្រពៃណីបាទដូចជារាំវងរាំក្បាច់សារវ័នឡាំលាវខ្មែរលើខ្មែរក្រមអីនឹងជាដើមបាទទំនៀមទម្លាប់ខ្មែរគឺមិនចោលទេអានឹងផ្នែកខាងលបែងលបាំប្រជាប្រិយរួចដូចជាបោះអង្គញ់ចោលឈូងលាក់កន្សែងអូចាប់កូនខ្លែងបលែងកូនមាន់ឯណាគឺថានឹងសិតតែជាលបែងប្រជាប្រិយរបស់ខ្មែរយើងតាំងពីបរមបរានមកអញ្ចឹងហើយបានជាថាក្នុងការរៀបចំនេះបើសិនជាមានការឆ្លេះឆ្លោះជ្រុលជ្រោះពាក្យសម្ដីឬមួយកាយវិការដោយប្រការណាមួយសូមលោកលោកស្រីអ្នកនាងកញ្ញាជាពិសេសបងប្អូននៅឯនីសមុទ្របាទគឺ USA អូស្ត្រាលីបារាំងកាណាដាបាទតាមរយៈផលិតកម្មអង្គវត្តនេះបានមកជួបជុំនៅភូមិខ្ញុំនេះថតជាដូចថាជាអនុស្សាវរីយ៍មួយជូនទៅដល់បងប្អូនអ្នកខ្មែរយើងនៅឯនីសមុទ្រទាំងអស់នោះបាទគាត់ទស្សនាកំសាន្តសប្បាយឲ្យបានដឹងពីសិល្បៈសិល្បករខ្មែរយើងជាពិសេសក្រុមតន្ត្រីនៃប្រពៃណីយើងនេះតាមរយៈអាយ៉ៃឆ្លៃឆ្លងបាទអញ្ចឹងសូមអភ័យទោសទុកជាមុនរកកំហុសឆ្គងបាទជំរាបលាទាំងអស់គ្នាហើយក៏សូមអញ្ជើញទស្សនាកំសាន្តជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅអើយបាទអរសូមជាដៃមួយអញ្ចឹងសូមអ្នកចម្រៀងបន្តចូលមកក្មួយអើយចូលមកជុំគ្នាបាទជំរាបលាណែស្លៀកពាក់អញ្ចឹងទៅយើងដូចសម័យបាត់ពីបរមបរាណនេះនេះជាឆ្នាំថ្មីម្ល៉េះហើយក្មេងឥឡូវនោះវាច្រើនតែសិចស៊ីអីណាឥឡូវយើងកុំធ្វើអញ្ចឹងយើងជាចាស់ជាទុំដឹកមុខវាវាតូចចិត្តបើវាមានតាមួយបាក់ថ្មីក៏ដែរក៏ពុកក៏បាក់ក៏ដែរតែបានបដើគ្នាទៅយើងវាមានកម្លាំងទៅដែរព្រោះឥឡូវយើងស្លាប់ពោះម៉ាយដូចគ្នាឯងមីម៉ាយឯងមីម៉ាយក៏បានពោះម៉ាយឯងមិនប៉ុន្តែមានកាចាស់កុំណាមកញ៉ាយយើងអាចជួសជុលប្រោកមកចាស់ចាស់នេះហ្នឹងហើយឥឡូវបើមានបរិហារដែរព្រឺខ្លួនទៅវិញមានបរិហារដែរដូចថាយើងអាចយើងនឹងចង់ដឹងយើងប្រឡងប្រឡងជាចម្រៀងអាយ៉ៃបាត់ពីដើមយើងចេះតែយោមសម័យឥឡូវប្រដីងាប់ហើយទៅតែរើសបន្តិចហើយថ្ងៃមកចាំកោកទេណានូនល្អងអូយងាប់ទៅជ្រួញច្រើនម៉េចលោកអើយបើចាំមួយនោះមិនក៏ដីស្មាដើរលាក់អញ្ចឹងយីប៉ែជួយមើលគ្នាមើលនេះគ្រាន់តែដើរទេនេះអើយបងគួយលលាក់ជាងនឹងទៀតអីវាកូននឹងគួយឯងបងខ្ញុំដេកអលាក់ជាងនឹងទៀតលោកអើយសិតតែខ្ចីមែនលោកទេនេះអញ្ជើញតាណាដែរនេះចា
ាចូលឆ្នាំខ្ញុំចាលេងចាំមកលេងបាត់ស្មងដែរខ្ញុំចាខ្ញុំនេះដូចគ្នាដែរជាមួយលបងខ្ញុំខ្ញុំណាមិននាំប្តីស្រីមកផងនិយាយរឿងប្តីមានប្តីនោះអ្នកណាមិនចង់បច្ចុប្បន្នខ្ញុំអត់ពន្ធដែរណាណាអត់មានប្រពន្ធទេលីងហើយថ្មិញលបងប្រហែលជួ7 7ជួណោះថ្មិញច្រើនមិញក្រាត់ហ្នឹងនៅកន្លោះកន្លោះហើយខ្ញុំនេះលីវលីវមួយណាមួយណាឯងឯងត្រូវការមួយណាគឺដូចកម្លាំងដូចប្រហែលប្រហែលគ្នាទេនេះប៉ុន្តែមួយវាអន់ជើងណាបំបញ្ញាអន់ជើងតែគ្រឿងនៅអានេះនិយាយអន់គីឡូវាសមោបច្ចេកទេសវាយលើតែមួយវាអន់មុខមួយមួយអន់មុខមួយចាណាទៅស៊ីមុខហ៎នេះមនុស្សយើងអន់ជើងហើយអន់ភ្នែកទៀតសម្លឹងសក្លោម៉ូតូដុបឈប់ណែបើបានទៅជាគូគួរភ័ពនិស័យគ្នាមែនមិនខ្វះអីជីសទេនេះអូតកែធំហ៎កែធំអីភ្នែកខ្ញុំគាត់ហៅម៉ូតូស៊ីក្លោមកឈប់ណានេះអូចាំហើយអត់ខ្វះអីហូបទៀតចាំខាងដូចថាលៀងសាយភោជនីហាឋានអីមិនខ្វះទេគ្រាន់តែសម្លឹងនំបញ្ចុកគេលើកបាញ់ហើយមកចាំយើងមួយហ្នឹងហើយណាយើងមួយហ្នឹងហើយចាំមួយនេះណែនេះសណាងយើងនេះណែជើងប្រយ័ត្នជើងអញសង្ស័យសង្ស័យប្រាថ្នាឯងខុសហើយគ្មានស៊ីចុកអញ្ចឹងទេមែនអញ្ចឹងឃើញបងហើយហេកប់ហេកប់ណែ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 អូនអូនអីវិញអត់គេទៅហើយយើងនៅធ្វើអីអូស្នេហាយើងដូចផ្សិតចំបើងណាល្មូជាប់គ្នាហ្នឹងព្រងទៅភ្លាមភ្លាមហ៎ចង់សាលបងបញ្ញាមើលតើវាលេងមកចាំនេះមើលថ្វីតែត្បិតជើងអន់តើខ្ញុំចង់ឲ្យបងខាងនឹងច្រៀងអាយ៉ៃបងចេះអាយ៉ៃខ្ញុំចេះខ្ញុំខាងនេះចេះបាទខ្ញុំចេះខ្ញុំខាងបាល់ទាត់មកទៅអញ្ចឹងបានធ្វើប្តីអូនបានចាហេទាត់បាល់ឡុងស្វិតជើងណាបាល់អូនអញមុនទៅចុះប្រៀបលងប្រងប្រៀបយេបងមើលឲ្យក្រោយមកហើយលងអោជំរាបសួរមីងមីងអោឲ្យទៅជំរាបសួរអញ្ចឹងយើងអោនឹងអាណិតគាត់គាត់នៅឆ្ងាយប្រទេសมันបាននៅជិតគ្នាបើនៅជិតគ្នាទៅចេះតាសាហុចពីអោអាលឹកគាត់គាត់ផ្ញើតលុយមកដែលបានឃើញមុខបងហាអាទឹកទី2ចាំដួលអត់ដួលទេ3ហ៎ចឹងអរគុណនឹងបងដែលបានផ្ញើលុយមកឲ្យខ្ញុំគ្រប់ប្រទេសទាំងអស់ផ្ញើច្រើនណាស់ព្រោះគាត់ផ្ញើពីកាំងណាផ្ញើមកពីកាំងយើងអរគុណទុកឲ្យហើយអូអត់ទាន់ផ្ញើផងណាវ៉េខ្ញុំខំអរកប៉ាន់ណាអាយ៉ាយយ៉ៃប្លោកបងប្រុងព្រៀបរៀបពេលភ្លេងចេញម្ដងទៀតណាបានអ្នកឯងច្រៀងល្អខ្ញុំអើយកំញ៉ាំខ្ញុំមិនទទួលយកចំណមោតាសៈភៈកវៈតោអង្ខើញជើងខោចំតិតបាច់ត្រីចាបងឡាចំណមោតាសៈភង្គកវៈតោអង្ខើញជើងខោចំតិតបាច់ត្រីសុំតោះអស់លោកទាំងប្រុសស្រី
ខុសត្រូវមកដេចក្តីសូមមេត្តាធម្មតាអ្នកជ្រៀងមិនទៀងទាត់មិនដូចព្រះសង្ឃគង់ក្នុងវត្តលោកអាងស្ត្រាកពីបល័យចំណែករូបខ្ញុំចិត្តដឹងបានអីមានតែសម្ដីជាសូមជម្រាបសួរចែណាទៅណាស្រស់ស្រីស្ងួនណំនួនឡើងចាក់ស្រស់បងសួរនេះសួរដែរចែណាទៅណាស្រស់ណំនួនស្រីស្ងួនអូនហើយល្អបងគួអញ្ជើញមកនេះបងសូមកេះសួរស្អីចង់សួរអីតែសំណួរមានប្តីឬទំនេរខ្លាចកុហកដើររកយូរហើយញ៉ាំងកំឡោះប៉ុន្តែមិនទាន់ត្រូវចិត្តនៅទេខ្ញុំដើរខ្ញុំដើររកយូរហើយញ៉ាំងកំឡោះប៉ុន្តែមិនទាន់ត្រូវចិត្តទេទើបតែឥឡូវត្រង់ត្រូវស្នេហ៍ប្រោថ្លៃមើលបើសិនជាបងអ្នកមានប្រាជ្ញាសូមបងដោះសារជាមួយស្រីសួរឆ្លើយបើសិនជាបងអ្នកមានប្រាជ្ញាសូមបងដោះសារជាមួយស្រីពីងតាណាមានអត្តន័យបន្តឆ្នាំថ្មីមានអ្វីខ្លាំងណាគេសួរអញបនចូលឆ្នាំថ្មីមានអវ័យខ្លះក៏មានអីខ្លះចេះតែឆ្លើយទៅរ៉ាមានក្មេងក្មេងចាំមានចាស់ចាស់តែមានអីខ្លះសន្ធឹកច្រើនណាស់មកពេញវត្តបាទអ្នកខ្លះនាំគ្នារត់លេងឈូងអីជើងអីត្បូងខ្លះក៏ទាញប្រាត់ហ្នឹងហើយដល់យើងជួបគ្នាជពាំងកណ្ដាលវត្តខ្លះលេងទាញប្រត់រំវងឆ្នាំថ្មីហេបោះអង្គញហើយចាល់ឈូងអូនហើយចាំបងជម្រាបស្រីស្អីយើងតាក់ទីងសំគ្នាចាស់បោះអង្គញហើយចាល់ឈូងនួនល្អងចាំបងជម្រាបស្រីនាងដឹងឬទេស្រង់ពិសីខ្លះទៀតគេហៅលាក់កន្សែងអូនឹងលេងគឺល្បែងសាប់គ្រប់ហេហេសម្បាមណាស់អោសម្បាមណាស់ឥឡូវបងសូមប្រាប់មីអូនឯងគេលេងគ្រប់គួតតែឯងម្លេះមកអស់មកតែដូចអោសម្បាមណាស់អូនសម្បាមណាស់ចែឥឡូវបងសូមប្រាប់អូនឯងខ្លះចូលចិត្តលេងលាក់កន្សែងខ្លះចាប់កូនខ្លែងប្រឡែងកូនមាន់អញ្ចឹងណាអស់ហើយចោះបាចំណាំងអីប៉ិនយើងអានឹងយើងត្រូវលេងក្រុងមាន់អើក្រុងមាន់មែនអានឹងសកលពួកយើងណាសកលយើងណែដល់សកលបងឯងហើយនឹងខ្ញុំយើងបបួលគ្នាលេងឯក្រុងមាន់ហើយបើសិនជាខ្ញុំដេញមិនទាន់យើងលេងក្រុងមាន់លេងចោលឈូងណាអ្នកប្រថ្លៃអានឹងក្មេងក្មេងនេះចំជាបងអ្នកមានប្រាជ្ញាអូនព្រមទទួលយកធ្វើប្តីហេបងអញមែនហ្នឹងបងអូ
យ៉ាម៉េចបងម៉េចអត់អីទេអញ្ចឹងហ៎ពីកាភ្លៀងទៀតក៏អត់អីនេះចំជាបងអ្នកមានប្រាជ្ញាអូនព្រមទទួលយកទៅធ្វើប្តីអានេះអូនមិនឲ្យធ្វើការទេប្រងថ្លៃណាងណាងអូនយកប្របបងទៅនៅនឹងផ្ទះឲ្យអង្គុយតែមួយកន្លែងព្រោះអូនដឹងថាបងមនុស្សចាស់អូនឲ្យតែបងឯងនៅចាំផ្ទះមួយថ្ងៃឲ្យរែកទឹក10ពាងណាអ្នកប្រថ្លៃហែរួចឯងអានឹងទុកឲ្យខ្ញុំអូអត់ទៅទេអត់ទេបើបសិនជាអ្នកវាជើងមកខាងអូនទាញភ័ស្តតាំងឲ្យបងជួយរែកដីហែរួចឯងអាហារែកអាចគួយអាចកបីបងឲ្យយកទៅឯងដាក់អើស្រែអាយ៉ាហេបងអញទេចង់ច្រឡំគូទៀតគ្រាន់តែខ្ញុំមិនច្រៀងប៉ុណ្ណឹងបងឯនេះបែបចង់ងើញ៉ែនេះកញ្ញារួចហើយហ្នឹងនឹងស្អីអាចុះអួតនេះវិញអើយគ្រាន់តែខ្ញុំលេងសើចប៉ុណ្ណឹងមិនក៏បងមកងៃចង់ញ៉ែអ្នកកុំប្របងកុំមកចង់ដាក្បែរស្រីស្នាយសពថ្ងៃមានកូន12អូ2 10ហើយ210បាត់ធំមីអូនហើយស្មានណាមីម៉ាយអត់កូនអូចាំមិនមានតកូនតាខ្ញុំនៅល្អដែរតាតែប្តីអត់មានមានកូនចាំមានកូនតែគាត់សសើគាត់ស្លាប់បាត់ហើយតសើសំលេងមីអូនឯងតសើរៀងរុំមីអូនឯងមីអូនឯងបើសិនជាដៃគូតាខ្មោចតាប្រមាញវិញមិនមិនខ្មោចគាត់ស្លាប់បាត់ហើយគាត់មានតន់ស្លាប់ណាស់ហើយខ្មោចតាប្រមាញស្លាប់ហើយអេនៅហេស្លាប់មែនស្លាប់បាត់ហើយពុទ្ធតាប្រមាញស្លាប់តាប្រមាញស្លាប់ពីអញ្ចឹងស្លាប់បាត់ទៅហើយអានោះគាត់ណាបើគាត់នៅគ្មានណាច្រៀងរស់រស់ដល់គាត់ទេខ្ញុំអត់ប្រាប់ខ្ញុំគាត់បានទៅចូលប៉ុនអីអេគាត់ដៃគូច្រៀងជាមួយគ្នាឈឺហេអានោះប្រមាញតែតាប្រមាញស្លាប់ហើយណាស្លាប់តាប្រមាញតាគាត់ឯងស្មានតែប្រមាញស្លាប់ប្រមាញនៅអាមេរិកតែប៉ែឯងតែប៉ែខ្ញុំខ្ចូលកឆាប់ឯងនៅយប៉ែហ៎បើសិនតែខ្ញុំបានគ្នាអាសាតើអឺតិចហ្នឹងហើយឃើញលោកខ្ញុំដាច់ខ្ចូលអត់ដឹងអត់អីទេចាំយើងទៅលោកវាអីទេមិនសូវចំឡត់ទេណាអូឡាឥឡូវបញ្ញាគូខ្ញុំឃើញថាល្អធំទៅអូក៏ប៉ុន្តែយើងចង់ផុំភួងមួយហេផុំភួងអីផុំភួងមួយហើយចាំដល់មកគូទៀតឲ្យគេមកគូទៀតសិនអីយើងផុំភួងពាក់កដាលសិនណាហ្នឹងហើយបើភ្លេងសុំបន្តិចចង់ឲ្យគូគេច្រៀងទៀតហ៎ចាំមិនថាច្រៀងឲ្យយ៉ាងខំផួងហ៎អាតប៉ែមុខជ្រួញហ៎ជ្រួញជ្រួញទៅមកអូចាប់ទៅយ៉ាប់មកអាថ្មិញ100ជាន់អើអាហ្នឹងវាឡយហ្នឹងហ៎មិនច្រើនអេអេមកនេះមកអេអេដល់ហើយមកក្បិនបើឲ្យស្បែកជើងពាក់អត់មានស្រោមហ៎ឯចំណាស់ខ្ញុំចាំបាច់ប្រើស្រោមចាំអេតឯងចាំមើលទៅឥឡូវសម័យឥឡូវគេប្រើអីសិនប្រើស្រោមហ៎ក្មេងៗទេគេពាក់សាច់វាខ្ចីវាកកិតអូចាប់បងឯងហ្នឹងចាណាស់ខ្ញុំហ្នឹងឲ្យប្រើស្រោមស្អីទៀតអូចាំហាប់ប្រើស្រោមក្រិនអស់ហើយអូអត់បានទេមិនបានម៉េចខ្ញុំខ្លាចណាស់អត់ប្រើចំណាមចំឡប់តាំងពីដល់ខ្ញុំប្រើស្រោមរៀងថប់ថប់ម៉េចអត់ចេះអេអត់មានអាណាម័យអីចឹងហើយជើងហ្នឹងវាមានចំណោះដល់ទាំងហើយវាមិនមានទេប៉ុន្តែរៀងដូចដាក់ស្រោមមកដូចម៉េចទេវាអាចដូចសាច់ទៅទេតាទោះបីយ៉ាងណាក៏ត្រូវពាក់ស្រោមណាស់ឲ្យមើលទៅសមរម្យនាងមើលចាស់ពីដើមកសាងគោវត្តប្រពន្ធណាប្រពន្ធនៃទុកឲ្យនាងមើលដល់រំងាយអញ្ចឹងតើដែលគាត់ដែលមានស្បែកជើងដែលមានស្រោមជើងហ៎អូមែននេះបុរាណបុរាណចំណងអូ
យស្លៀកពាក់ក៏បរាណស្អីក៏បរាណដែរបរាណសំយើងជាអ្នកបរាណចឹងបរាណចឹងដូចអត់សូវចូលចិត្តទេខ្ញុំហ៎ទេតែក្បាច់មិនមែនបរាណទេក្បាច់អីក្បាច់សម័យចឹងហ៎ខ្ញុំមកបរាណបរាណផ្កាប់មុខទៅរហូតហ្នឹងណៃស្អីផ្កាប់មុខអីអាចុះគាត់ដើរដើរដួលព្រោះដើរដើរដួលព្រោះអូអាហ្នឹងគាត់ធ្វើការច្រើនចាស់ទៅចាស់បរាណដល់យូរទៅខ្ញុំអត់ទេអាតប៉ិនេះនិយាយរបៀបកងកែលមិនមែនកងកែលនិយាយត្រង់ត្រង់ហ្មងនិយាយឲ្យចាំចាំថាផោមពូតែឲ្យឲ្យគូគេច្រៀងម្ដងយើងចាំទុកយើងចាំចាំផំភូមជូនពូបងប្អូនក្រោយនេះថាកុំចង់ច្រៀងភូមភូមពីខ្ញុំវាមិនដាល់សោះនឹងផំភូមច្រៀងមិនម្ដងយើងមើលគេឡាឡាច្រៀងឥឡូវហ្នឹងអើយថៃចាំខែក្រោយអីអត់ខុសគ្នាទេស្តៀងគ្នាតែមុននឹងច្រៀងខ្ញុំបានសូមអធិវន្តមន្តនកាយគោរពជំរាបសួរផងយាយផងតាអ៊ំមាមីងពុកមីម្ដាយធឿពុកធំទាំងអស់ដែលរស់នៅនាយសមុទ្របានមិនថា USA ឬក៏ប៉ារីសឬក៏ហូឡង់បែលហ្សិកម៉ូណាកូឬក៏អូស្ត្រាលីអីទេសំសុខសบายទាំងអស់បាទនៅទៅខាងរ៉ាក់រ៉ាំងនោះផងហ៎ទៅជុំវែងឆ្ងាយម៉ែអមែនវិញអញ្ចឹងបើខុសបត់ដូចថាខុសបានផ្លាតបត់មិនប្រកាសចំទូអក្សរវិរុទ្ធយ៉ាងណាមួយក្តីក៏សូមខន្តីអភិទោសដល់ខ្ញុំបាទទៀតមិនសូវប្រសពទេទៀតហើយធ្លាប់តែកំ pleng នឹងចម្រៀងសម័យបន្តិចតួចដល់មកអាយ៉ៃចេះរវៃមិនទាន់ទៀតចាំមើលតិចភ្លេចនួយច្រើនពពកប្រសាទផាត់តាមព្រពាយជើងមេឃអេនីយឆ្ងាយសន្លឹមពពកប្រសាទផាត់តាមព្រពាយជើងមេឃអេនីយឆ្ងាយសន្លឹមទេសភាពព្រឹកសាស្រស់ញញឹមអើយជាទីសង្ឃឹមនៃមនុស្សសត្វយាសន្ទូងក្នុងស្រែរីកបែកគុំហើយខៀវត្រសំអីល្អពេកក្តាត់យាសន្ទូងក្នុងស្រែរីកបែកគុំត្រសងត្រសំល្អពេកក្តាត់ឥឡូវស្រូវអស់នោះខៀវស្រងាត់ទៅលឺសូមាត់សត្វតែយំអង្កងណៅសំណាងណៅខ្ញុំបាត់ណាស់ដើមមកថ្ងៃនេះប្រទេសនួនល្អងចង់សាកមកក្បាច់អុយដឹងម្ណងអេតើនួនល្អងនេះមកតាមណាមកតាមលោកខ្ញុំឆ្លើយទៅតាមលោកមកខាងថ្ងៃឆ្លើយចាប់ដើមបិទនុយមកតាមថ្ងៃបងក៏ឆ្លើយថ្ងៃឥឡូវមកជួបស្រស់កណ្ណិថាចង់លេងផ្លូវណាណពើប្រលឹងខ្ញុំមកដល់ហើយអ្នកអ
អ្នកបងថ្លៃបងថ្លៃបងថ្លៃដែរស្ងៀមមើលដឹងគូដឹងគាត់មើលមកណាគូអើយគូកោធ្លាប់រួមអាយ៉ៃទៅច្រៀងមកជុំមិនទៅណាវិញអញតែលឺឆ្លូមហាឥឡូវអូនចូលឡើយមកហើយនៅកែវត្រាន់ត្រើយចដកណថយវិញប្រហែលក្នុងចិន្តាអូនតូមកនិញនេះមិនបបផ្ទះគេផ្លាប់ផ្លាប់នៅបើចាំងចំណេញនៅទាន់ថ្ងៃស្រងទទួលដោយភាំងលើក្តីបាទខ្ញុំកំឡោះខ្ញុំមកដល់ហើយអ្នកកំឡោះស្រីស្រងទទួលទាំងភាក់ក្តីជាបងហៅខ្ញុំមកទាំងថ្ងៃអាស្រីនាងខ្ញុំសូមជម្រាបសួរបំមុននឹងឡោមុននឹងលេងលើក្តីគោរពយកសំគួអូនហើយនាងខ្ញុំជាសុំជម្រាបសួរពីយ៉ាបើងយើងទួងគួបំគួអីសំខាន់តៃអីយ៉ាកូនអាយុបងគេ23ឯណាកូនហេ23ឆ្កួតនិយាយ23មិនកូនអញ30ហ្នឹងចេះចេះតែខុសយ៉ាងមើលតែមុខដឹងហើយទឿនបងកាតឲ្យរឹតណាចេញហើយនាងខ្ញុំមីមកដល់ស្រីអូចុះអ្ហ្មិចជាប្រស្និតកាច់អ្ហ្មិចណាខ្ញុំដល់ចង់ចាំខ្សែបេះដូងបងបងសុយបងអាចជួយការពារអាប៉េស៊ីតិចមើលអីទេអូយបងស៊ីបងកុំបញ្ញាគេមើលចាំចឹងឬអូនបងចង់បញ្ញាឲ្យគេទៅណែងៀមមកចាស់មានចាស់ណែអូនហ៊ានឌីលថាកចាស់គេដឹងណាស់ថាស៊ីក្មុំហ៊ានឌីលបងថាកចាស់ណបគេដឹងណាស់ចាស់ស៊ីកំមសម្រាប់អតិពសៀ10ធំអូយមកចិត្តជ្រៀងក្បាប់ច្បាប់ពីវិញអើចុះឌីលគាត់អាកចាស់ធ្វើអីណែស្ងៀមមើលកុំចេះផ្ទះគេផ្លាប់អាលបងអើយនៅអើយស្ងៀមចង់តែអាចចូលមកពេចហ្នឹងណែបងឯងតែរវាយរវិនណៃណៅគាត់លេងញើយមិនចូលចឹងបានអញនេះផាត់ប្រមូលឲ្យដំបញ្ចូលទាំងពីរអ្នកចំណែស៊ីងអើយតប៉ាក់ងើស៊ីខ្ញុំចង់តែសុំច្បាប់ទៅធាំងហើយលេងខោចចំណែស៊ីងអើយតប៉ាក់ងើស៊ីខ្ញុំចង់តែសុំច្បាប់មីបងដេញធាក់ហៃយ៉ាលេងនឹងលេងឲ្យតិចល្បិតព្រួងយើងជាគូសំដីហៃយ៉ាចង់ឡោជាមួយខ្ញុំចង់លេងបរានរឿងមួយសម័យគូនឯងនៅទេនឯងចង់លេងអំពីអីអាស្រ័យនាងបើក24ម៉ោងលេងឯងអូនលេងបានតើហេតុលេងអូហើយបើជួបខ្ញុំបាទមិនលេងមកទឹកថាលេងឲ្យរលឹកកសុំចောင်းហោងអេចាក់បៀលេងខ្ញុំមកឲ្យអូននាងលេងហើយណែត្រាន់ត្រើយអូនកុំនឹកហើយណែស្រស់ណាស់ពលឹកអូនណៃបងលេងមិនឲ្យឆ្លក់ឲ្យឆ្លាក់ឬមានប្រហោងអាមើស្រីស្រស់អូនអន្ទងវងអើយអូននាងណាល្អងលេងតាមការតបងសួរយប់អូនឆ្លើយយប់បីបងសួរថ្ងៃអូនឆ្លើយថ្ងៃបងសួរផ្កាប់
អូនឆ្លើយផ្កាប់តបងតសួរផ្ការអូនឆ្លើយផ្ការចិត្តអូនល្អឲ្យលេងនៅតាមកែសើសើណាទៅបើប្រលឹងសួរថាគ្រាប់អីយ៉ាយមានគ្រាប់អិតណើសម្បកសុំស្រីសក់បងឲ្យដឹងសួរស្រាំងវមិតថាគ្រាប់អត់នៅសម្បកអូនឆ្លើយកុំខកណាស្រងពលឹងចំណុចញ៉ចំណត់កលែងត្រង់ហ្នឹងអូស្រាំងពលឹងឲ្យនៅឆាប់កាបងសួរថាគ្រាប់បីអត់សម្បកស្រីស្រងជំរាបទៅប្រងសង្ហាអើយសបកចាំខ្ញុំជំរាបទៅប្រងសង្ហាបានអ្នកឯងឈរចិត្តផ្ទៀងសោតាចង្ហាអូនថាអីចង្ហាអីចង្ហាសង្ហាអូនឆ្លើយថាក្របនំក្រូចទឹកអាយ៉ាមែនទេហើយមែនទេឆ្លើយនឹងមាសមេខុសតាំងពីព្រឹកបើមិនមែនក្របនំក្រូចទឹកអូនឆ្លើយថាក្របគឺផ្លែអាយអមែនទេហើយមែនទេជំរាបមាសមេឆ្លើយនឹងវាខុសឆ្ងាយណាបងមិនមែនក្របផ្លែអាយអូនឆ្លើយថាមានតែក្របបែកអូក្របបែកឯណាអត់នឹងសម្បកមានសម្បកមានសម្បែងបងជំរាបបាយអូនឯងអាក្នុងវាសិតតាអែខ្លាមានទូចយ៉ាយមានធំជំរាបមាសមុំណាស្រស់ជីវ៉ាអូនឆ្លើយមកទៀតណែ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 កុំសាវ៉ាមើលកណថាគេថាណក្របអីឆ្លើយម្ដងខ្ញុំនឹកឃើញហើយនឹកឃើញហើយចាំមើលខ្ញុំប្រាប់ទៅអ្នកប្រថ្លៃអូននឹងឆ្លើយថាក្របអីអូនស្រីនឹងថាក្របស្វាយចន្ទទីអាយ៉ាមែនទេហើយមែនទេវានៅឆ្ពឹមនឹងមាសមេណាស្រងនារីបើមិនមែនក្របស្វាយចន្ទទីអូនឆ្លើយថាមានតែក្របកភ្លើងមែនទេហើយមែនទេឆ្លើយដូចមាសមេប្រយ័ត្នណផ្លាតជើងបាទមិនមែនទេក្របកភ្លើងបាទមិនមែនទេពួកយើងទេយ៉ាត់ទៀតលើគាត់បាទមិនមែនទេក្របកភ្លើងមិនមែនស្មានសុយម៉ែខ្ញុំឯណាអាយ៉ាពៅហើយមើលអ្នកឆ្លើយប្រាប់មកវិញសុំអ្នកបំពេញឲ្យឲ្យពឹសស្ដាអបងប្រាប់បើយពងងារក្របនោះជាថាអវយៈអូនឯងលេងឲ្យស្រួលបួលដែលត្បិតអីខ្លួនជាស្រីលេងឲ្យមានធัวមានវិន័យស្រីឲ្យមិនថាមិនដូចម៉ែនាងឯណាម៉ែអវ័យនាងនៅឯផ្ទះមិនមកបន្រាស់ហើយនៅលើក្តារឥឡូវឆ្លើយមកថាក្របអីអោបងប្រាប់ទៅជីវាក្របនោះក្របអីក្របភ្លៀងអីណែក្របមើចោះហើយមានសម្បកទេអត់ទៀងបងជំរាបបាយទៅនាងណែក្របភ្លៀងណាពៅជីវឹងអីជីវឹងហើយជីវឹងរែកជាជីវែករឹងហើយចំណុចញ៉ចំណត់ណៃថងនឹងសុំកៅព្រលឹងដឹងជាពរមានយ៉ាមានសុយសំដីពីបងដែរបាននេះទៀតហើយបាទក្របភ្លៀងអូនអូនស្ដាប់បានហើយនេះមានសុយសំដីពីបងបាននេះទៀត
ឥឡូវចំណាយយាយពីមេនាងស្រីសុំសួរទៅបងវិញមើលឆ្លើយមើលណាស់មានសុយតំណឹងសុំឲ្យឯងអ្នកបំពេញខ្ញុំសួរទៅអ្នកងើវិញសុំឲ្យប្រងឯងបងអ្នកស្ដីសួរថាដើមតុនដោះលើមាត់តុនបងឆ្លើយកុំឲ្យសុនហើយកុំសង្ស័យដើមតុនតំណឹងរៀបរាប់ប្រាប់មកស្រីអ្នកអង្ការសេចក្តីឲ្យពឹងស្ដាដើមតុនដោះលើមាត់តុនអោញេពីដើមតុនដោះលើមាត់តុនណាបន្តិចទៀតដីអូនកើតកណ្ដាលតុនទៀតហើយមែនណាដើមតុនដោះលើដើមតុនសួរកំអអអឯងដើមតុននៃដោះលើមាត់តុនហើយជំរាបទូចតុនយ៉ាងពឹស្ដាព្រមទាំងលោកយាយលោកមីងលោកមីរងចាប់ស្ដាប់មកភាសាខ្ញុំឲ្យបានត្រោះចំណាប់បីសួរមកខ្ញុំបាទអីយ៉េមកយល់ជាងទៅជិះនោះងាកទៅហៅយ៉ាចាញ់គេណាចាញ់ម៉េចហើយដល់តែណាហើយមិញសួរថាដើមតុនដោះលមាត់តុនហើយខ្ញុំច្រើឆ្លើយប្រាប់ទូចតុនឲ្យមិនចឹងអន់លេងទេអ្នកស្រីអស់ញាតណៃភូមិផងហើយនេះស្រុកអីនៅចិត្តឬឆ្ងាយក្តីអញ្ជើញមកស្ដាប់ទាំងប្រុសទាំងស្រីអីអីថាដើមតុនដោះលមាត់តុនដើមតុនដោះលមាត់តុនខ្ញុំឆ្លើយប្រាប់ជាមុនស្អីអានឹងតុនស្អីហើយតុនទាល់តក្រតុនទាល់តក្រតោតុនតក្រុនមើលមើលមើលខោចហាស្មានសុយចំណាស់ហ្នឹងហើយមិនដឹងអីសំដីពីអ្នកឆ្លើយភូតណើផងអើបើមិនមែនណៃតុនទាល់តក្រមិនមឹកមិនវោក្រុនទៅមកក្រោកទៅមុនណែអ្នកលេងឲ្យស្រួលបុលអ្នកឯងពោលពាក្យកុំឲ្យសើចសិនចឹងសួរទៅសួរថាដើមតុនដោះឬមាត់តុនមើលតើប្របបងឆ្លើយថាអ្វីបងប្រាប់បាយស្រស់ស្រីមិនដឹងប្របមិនបងប្រាប់អូនិយាយបានថាវាខុសណាខំរៀនគេតាមអ្នកពេញដែរក៏ប៉ុន្តែវាមិនអូឃើញអត់ឃើញដឹងនៅណាណៃណានេះរបស់យើងឥឡូវយើងចាញ់គេទៅសួរគេទៅឥឡូវដើមតុនអោខ្ញុំរោមិនឃើញទេជំរាបមាសមេកែវកុននេថាចំណុចចំនឹងប្រាប់ជីវ៉ារោមិនឃើញទេណានូអ្នកស្រីខ្ញុំស្មានថាបងអើក្រាន់បើមិនគួរអួតអាងពូកែសំដីអងអើយចុកជើងចូលមកខ្ញុំស្មានថាគូអួតអាងពូកែសំដីឥឡូវអូនប្រាប់ទៅប្រោះថ្លៃគឺដើមតុនដងលមាត់តុនបានស្រុកស្រែវាគ្មាននើទេតំណឹងសូមប្រាប់ឲ្យកុំឲ្យសុនបានដើមតុនដងលមាត់តុនគឺដើមតលាដោះមាត់តុនលេខ្ញុំជំរាបឲ្យទៅប្របងតំណឹងតើបងឲ្យស្ដាប់បានទេដើមតុនលាដោះមាត់តុនលេមានមេអ្នករកមិនឃើញអើអីអីខំរោចងងប់ណែតាមតលាហ្នឹងរៀងម៉េចតលាតាមតលាស្លឹកវែងវែងគេយកមកបតុមស្វាយវាមិនដោះតាមមាត់តលាអូបើអញ្ចឹងមិនថាឆ្នាំងនៅក្រមក្រោកឆ្នាំងអត់អស់តម្រេះទេឥឡូវខ្ញុំដឹងថាបងឯងនឹងមានតម្រេះតែឥឡូវខ្ញុំចង់ឲ្យបងឯងសោតមេលេខមិនសោតមាត់ទេណា5ម្ដង5 7ដង10 8ដង555ហេមិនចឹងទេ
ខ្ញុំចង់ឲ្យបងឯងសូត្រនៅត្រអូឧបករណ៍បុរាណបុរាណណាបានដែរហ្នឹងហើយសូត្រមេលេខកូននៅត្រខ្ញុំចង់ដឹងហើយបាសនាបាសនាជាបងឯងធ្វើបានមែនណាបានហើយចូលឆ្នាំហ្នឹងបងឯងនាំបងប្អូនម៉ែឪទៅដណ្ដឹងខ្ញុំទៅអញ្ចឹងទទួលនេះនេះហើយបើខ្ញុំក្រដូចថាដល់ពេលវេលាចូលស្ដីដណ្ដឹងពេកអូនឯងមកមកហ្នឹងហើយតើបងឯងមានបញ្ញាអញ្ចឹងអូនស្រឡាញ់ខ្ញុំឯងគឺមើលចាប់ដើមមើលចាប់ដើមរៀបប្រកាយហ៎បងបងថ្លៃអើសុំសុំមកមកណែលោកគ្រូហើយជំនាញគួសុំសុំត្រមិនតិចតិចថាអត់ចេះតើអត់ចេះបងឯងអត់បានខ្ញុំទេណាចូលឆ្នាំហើយហ្នឹងមិនដែលមិនដែលខ្ញុំមិនជឿតើខូចអនាគតប៉ុណ្ណេះឲ្យយកនាងទៅបានកាលដែលខ្ញុំនៅសិក្សាកុមារភាពមិញខ្ញុំសូត្រមីលីតែនឹងមួនហ្នឹងដែលខ្ញុំចេញពីវត្តមកលេងតែនឹងឧបករណ៍បាទចាំស្ដាប់មើលបើថាម៉េចមកយើងដោគូគ្នាវិញទៅវិញហ្នឹងហើយអីអាចុកអូតម៉េចលឺសោះម៉េចចាំអូផឹកជ្រុលអានេះគេសួរគ្នាអូសួរគ្នាណែម៉ាងម៉ងមកពីណាអូល្អមកវិញមែនហេឲ្យចឹងមិនដឹងអីគេតើមកពីផ្សារទៅណាមកទិញសាច់គោអេឡូសុំមេលេខមើលមេលេខហ៎ចាំបាច់ធ្វើណោទីម្ដងពីអេពីម្ដងពីលតាពីពីដងបួនណាអូឥឡូវចាំស្ដាប់យកខ្លួនឯងទៅជាប់ពីមេ2ទៅដល់មេ100អោះដល់ម៉ាន់ដល់10ហ៎ចាំស្ដាប់ហ20ហើយច្រឡាស្មានតែមី10មែនបានលឺអញ្ចឹង2 10ដងមក20ណាហេបញ្ញិចអត់ទុយហេអូនណាអូនយកបាទឥឡូវលឺថាបងឯងនឹងចេះច្រៀងប៉ាត់តម្រៃយល់ដៃតម្រៃយល់ដៃខ្ញុំចេះភ្លេងអូនបងឯងចេះអូបើចឹងយកត្រនេះយកត្រចាស់គេវិញមិនចាស់គេមកដែរគេមកតាអាភ្លេងទៅមិនគេធ្វើរត់ហ្នឹងអត់អត់បាច់ទេអត់បាច់អត់បាច់ខាងឧបករណ៍ខាងនេះអូចឹងត្រឹម8ត្រឹម8ហាតាឡាឡាតាទីនីណឡាដាក់ចាតឹបតឹបស្អីគេអានោះបាស់អូយីតាបាស់តាឡាឡាតាទីនីណឡាដាក់ចាជិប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 ឡាតាឡោឡាប់ម៉ងតាទេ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 ត្រឹម8ហើយត្រឹម8នេះណាតាទេតាទេតាអាហ្នឹងគេឲ្យចង្វាក់អូហៅសាដើមតាតារ៉ាណែតាប់មើលរលាប់តាតាតាអាត្រំប៉ែតសៃកែត្រំប៉ែតអីត្រំប៉ែតលោកគ្រូហាសាឡនលើនឹងទៀតតាឡាឡាតាប់មើលរលាប់ថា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 
តារ៉ារ៉ាងតាឡឡាប់ណងអោអោដំរីយល់ដៃខាត់ចាត្រំប៉ែតលឺដូចសេះអានេះវាទទួលចង្វាក់ឲ្យហើយអោដំរីយល់ចិនហុយយល់ទាំងគេយល់ទាំងយើងឡាពូយើងយល់ត្រឹមប៉ែតអាណាតុយអាណាប្រឡំក្អ